បាទសួស្តីបងប្អូនទាំងអស់គ្នានេះត្រង់យើងហើយមួយទៀតហើយនេះម៉ូតលពៅដល់ប្រដានខាងលើនេះប្រភេទដែលឈើបេងកូនកលាំងនេះអត់បានសួរដែរគេដែរព្រោះទិញគេអត់ដឹងថាប្រភេទឈើអីទេតែបើប្រដាននេះគឺយើងកំងប្រភេទឈើបេងដោយសារភ្ញៀវមួយចំនួនគាត់ស្រឡាញ់ប្រភេទឈើបេងហើយប្រកងដើមបន្លាស្អិតនេះដាក់ប្រកងតែមួយទេដោយសារភ្ញៀវគាត់កំងបែបហ្នឹងនេះចាក់ផ្កាដូងអាចប្រើបានបងប្អូនល្មមប្រើតម្លៃសមរម្យបើបងប្អូនចង់បានអាចតែតាក់តងអាចកំងធ្វើបានបាទអរគុណច្រើន។